ូពីនតារាយូរទៅក៏ចាប់អារម្មណ៍ចង់ធ្វើដូចគេអញ្ចឹងអត់ចាំយូរធ្វើហ្មងទៅចាប់ធ្វើបើគេគឺចាប់ដើមដល់វាកាត់ហ្នឹងហាមែនទេមុនដល់វាកាត់ហ្នឹងដើមដំបូងហ្នឹងគឺដោយធ្វើរូបថតហ្នឹងចារូបថតហ្នឹងគឺធ្វើនឹងកុំព្យូទ័រចាហើយធ្វើដោយខ្លួនឯងទាំងអស់តែម្ដងចឹងហើយគឺថាបានសេលួយមួយចំណាយដែរអ្នកនរគ្នាមានពេលទេឲ្យគេព្រីនឲ្យទៅលឿនលឿនចាប់តបមកទៀតរត់ទៅទិញសុំនេះមួយចាយកពណ៌សស្អាតមកឲ្យពីស៊ីមួយរូបថតយើងពណ៌សអញ្ចឹងណាតែមកទិញកណ្ដាលនេះមួយដែរហើយនឹងចូលស្អាតមួយដែរដើម្បីបិទរូបថតមកទៀតចាប់ដើមបកផ្លាស្ទិកហើយចាប់ដើមជួយកញ្ចក់ជូតអីឲ្យបកវាទៅបកវាដើម្បីអាសរីខាងក្នុងវាហ្នឹងណាហើយកណ្ដាលនេះគឺយកយកមកដើម្បីដាក់ត្រូវបាតវាខាងក្រោមខាងក្នុងកញ្ចក់ហ្នឹងណាមើលតើវាមាន background ពណ៌សអញ្ចឹងតែកណ្ដាលនេះហើយស្ដាយក្រោយនឹងគ្នាមិនសិនយកកដាក់កតុងហើយជីអត់ខ្ជួនអញ្ចឹងទេដល់ពេលនេះទៅវារៀងខ្ជួនតិចហ្នឹងបន្តអីចូលទៅទិញមកហើយខ្ញុំប្រើវាហ្មងទៅតែទិញមកហ្នឹងគឺជំនួសមកផ្ទាំងវាធំដែរអ្នកគ្នាបាត់ជាពីបានដាក់នៅក្នុងអាសុំមូថតយើងចូលបានហើយបន្ទាប់មកគឺខ្ញុំមោះអីអត់មានស្នាតអីត្រឹមទេបងប្អូនអើយវោះយោវោះយោនឯងដល់ហ្នឹងខ្ញុំគិតថាបើសិនជាមានឆ្នាំងអត់អត់បើជាល្អប៉ុន្តែខ្ញុំមានតែឆ្នាំងអត់ចំហាយទឹកអត់ទៅដល់សាំងបន្តិចហ្មងចាំអត់វិញវោះកាត់វោះកាត់ចេះត្រូវបងប្អូនអើយវានៅតែវិកវល់គឺវិកវល់ហ្នឹងណាតែឥឡូវហ្នឹងវោះធំទៅហើយបន្ទាប់មកយើងធ្វើការបិទជើងស្អិតឲ្យវាជាប់ជាពីឲ្យវាមើលទៅក្រានតិចចឹងចាប់ពាក់កដាចូលវារូថមដល់បងប្អូនអរគ្នាចឹងខ្ញុំរៀបរូថមមួយមួយរៀបដើម្បីរើសមើលថារូថមណាគួរដាក់មុនរូថមណាគួរដាក់ក្រោយបន្ទាប់មកចាប់ដើមសេរីវាសេរីលេងលេងអត់ទាន់បិទយកមែនទេនេះគឺសេរីយកវាចង់ដឹងថាវាដាក់បានម៉ានដែរហើយនៅសាររូបម៉ានអីចឹងហើយត្បូងឡាយសម្រាប់ game លើក្រុមគឺខ្ញុំទុកមកប្រឡាប់បន្ទាត់ថ្ងៃបន្តែសេរីរូថមអីហើយហើយគឺអត់គ្រប់ទេគឺតែការរុញបន្ទាត់ចាញ់ហើយដាក់សេរីវាម្ដងទៀតមិនគ្រប់ហើយវាបាន30ហុកដែរបងប្អូនទាំងអស់គ្នាហើយមើលតារៀបត្រូវហើយអីហើយគឺចាប់ដើមដាក់ចូលបិទយកបិទយកវានេះលឿននេះបងប្អូនទាំងអស់គ្នាព្រោះយើងសេរីដូចដូរអីអស់ហើយអញ្ចឹងណាអញ្ចឹងបិទយកបិទយកដាក់យកដាក់យកអញ្ចឹងទៅលឿនអស់គេហ្មងអញ្ចឹងដូចដូរឡានេះផលិតផលតាជួនបង្ហាញអ្នកអស់គ្នាទេចាំតិចចាំបង្ហាញមុននឹងបង្ហាញសម្បត្តិគម្រោវាចិត្តមិញសិនដើម្បីឲ្យរួចរាល់ដូចដើមអញ្ចឹងណា1 2 3 ពីយចេញផលិតផលអ្នកគ្នានេះគឺបានប៉ុណ្្នឹងមិនដែរយកជាកាមណត់ស្អាតរុំស្អាតអាស្រ័យលើអ្នកមើលដឹងទេតែសម្រាប់អ្នកធ្វើនេះគឺស្អាតយូរតែម្ដងចាពេញចិត្តធ្វើហើយពេញចិត្តស្ដូរខ្លួនឯងមកពីមេដងស្រឡាញ់ពួករុកខ្លួនឯងអាសាពេលសម្បុកសរុបថ្លៃតម្លៃអ្នកគ្នាមើលសម្បុកថតចំនួន 35,000 ក្តាស់ចំនួន 1,000 ចុះស្អាតចំនួន 3,000 ថតធ្វើខ្លួនឯងអស់លុយទេ